អាចអង្គុយហើយក៏คล้ายទៅជាមេដឹកនាំទេគ្មានទេអានឹងមេដឹកនាំគេហៅមេដឹកនាំជប់អញ្ចឹងអានឹងលខោនទេអានោះតែក្នុងជីវិតពិតគឺអត់អាចទេត្រូវតែប្រឹងប្រែងហើយឥឡូវមេដឹកនាំវ័យក្មេង2021ក្មួយៗអាត្មាកើតមកតាំងពីកើតមករហូតដល់ឥឡូវនេះមិនតាន់ចេះបើកឡានផងឥឡូវឡានហ្នឹងវាបើកដោយគ្មានមនុស្សទៅទៀតមិនតាន់ចេះបើកឡានផងឥឡូវឡានគេមិនបាច់បើកមនុស្សមិនបាច់បើកទៅហេអញ្ចឹងពិភពលោកសំណួរសួរថាតើពីឥឡូវនេះទៅមុខទៀតហ្នឹងយើងនឹងคล้ายទៅជាមេដឹកនាំដោយរបៀបណាក្នុងន័យយ៉ាងម៉េចហើយដឹករឿងដឹកនាំនឹងដឹករឿងអីដើម្បីនឹងចាប់ផ្ដើមចំណុចនឹងបានទី1គឺផ្ដើមអំពីចិត្តរបស់យើងចិត្តនេះជាប្រធានធំព្រះពុទ្ធសម្ដែងថាចិត្តនេះធំចិត្តធំបើចិត្តរបស់ពួកយើងនេះមានតលយៈភាពហើយណាអ្វីអ្វីគ្រប់យ៉ាងវានឹងកើតត្បិតតែវាមិន100%ក៏វានឹងកើតតាមអ្វីដែលយើងអាចធ្វើបានដែរអញ្ចឹងផ្ដើមចេញពីចិត្តហើយបើសិនជាឬក៏និយាយមួយបែបទៀតថាឆន្ទៈ what you want to be ចង់ធ្វើអីចង់ធ្វើអីអ្នកខ្លះសួរថាអ្នកឯងចង់ធ្វើអីខ្ញុំមិនដឹងទេអូចប់បាត់នោះតើហ៊ានឆ្លើយប៉ុណ្ណឹងមានន័យថាចប់វាអត់ដឹងធ្វើអីអញ្ចឹងឥឡូវដឹងឥឡូវយើងយើងធ្វើអីយើងមានអីត្រូវធ្វើជាមេដឹកនាំនេះដបងចិត្តដបងចិត្តក្មួយចង់ធ្វើអីក្មួយចង់ធ្វើអី5ឆ្នាំទៀតនៅឯណាក្លាយជា CEO ឬក៏នៅឯណាសម្រាប់នៅព្រៃសរអត់ដឹងទេដឹងវាហេតុផលជីវិតអត់ទៀងថតរូបមកប៉ោះទុកមើលអូនៅកាលចូលរួមកម្មវិធីយុវជនមេដឹកនាំឆ្នាំ24បានរូបថតមួយដេកមើលនៅក្នុងគុកអីចឹងទៅអាត្មានិយាយចឹងប្រកាសជាមានអ្នកខ្លះកាត់សម្ដីអាត្មាថាអេព្រះអង្គនេះនិយាយអាក្រក់មែនទេជីវិតមិត្តភក្តិអាត្មាថ្ងៃមុនមើលរូបថតស្លាប់ផងចប់គុកផងចង់អស់ហើយអ្នកខ្លះក៏សឹកដែរហើយជីវិតចឹងអីអត់មានអាក្រក់ទេវាទៅណាវិវត្តចឹង You cannot figure out the future អ្នកឯងមិនអាចដឹង100%ថាអនាគតនឹងវាយ៉ាងម៉េចទេប៉ុន្តែអ្នកឯងដឹងថាអ្នកជានរណាប៉ុន្តែអ្នកឯងដឹងថាអ្នកជានរណាឲ្យពិតប្រាកដបានយើងបានតែប៉ុណ្្នឹងអញ្ចឹងធ្វើយ៉ាងម៉េចក្នុងភាពជាមេដឹកនាំអនាគតទៅឥឡូវក្មួយសម័យលោកតាចប់ហើយសម័យលោកតារត់ទៅវិទ្យុស្ដាប់មួយចង់មួយភូមិមានតែវិទ្យុមួយទេសម័យមុននោះសម័យលោកតានៅអាយុ10ឆ្នាំ20ឆ្នាំហ្នឹងតែឥឡូវក្មួយស្ថិតនៅក្នុងពិភពអីពិភព AI នេះឯកសារនេះអាត្មាបងឲ្យ AI សាកល្បងមើលណាប្រហែលខែចុងក្រោយនេះអាត្មាជួយចិត្តប្រើនឹងចង់ដឹងបងឲ្យ AI $20ឲ្យទៅសេសុន្ទរកថាមួយមកថ្លែងនេះអានេះទៅសេល្អជាងយើងទៀតម៉ាស៊ីនណាទៅសេឲ្យមនុស្សយកមកប្រាប់មនុស្សណាចង់រកការងារធ្វើលែងពិបាកទៀតហើយបងប្អូននេះគឺជាមុខងារ AI ដែលបង្កើតឡើងដោយខ្មែរយើងនៅក្នុង app Working ណាដែលមុខងារ នេះឥឡូវនេះហើយឥឡូវនេះប្រគល់ណាម្ចាស់ព្រះអង្គអត់យល់ធម៌ទេប្រើ AI ឲ្យទេសនាឲ្យព្រះអង្គស្ដាប់ក៏បានដែរឥឡូវពិភពយើងនៅប៉ុណ្ណេះពិភពនេះឡានអត់មានមនុស្សបើកយន្តហោះអត់មានមនុស្សបើកសំបីតែទាហានណាក៏នឹងអាចអនាគតទៅលេងជាមនុស្សហើយ ប៉ុន្តែគ្រាន់តែគេនៅតែនិយាយពីរឿងសិលធម៌ស្អីទៀតទេអញ្ចឹងឥឡូវនេះអាត្មាគ្រាន់តែក្រើនរំលឹកក្មួយទេថាបើចង់ក្លាយទៅជាមេដឹកនាំក្មួយត្រូវមើលទីមួយចិត្តរបស់ក្មួយហ្នឹងចង់ធ្វើអីចង់អីចង់ចង់ជ្រើសយូរមួយទៅជំនាញណាហើយដោះខាត់វាទៅប៉ុណ្ណឹងទី2ចុះបើថាចង់ហើយចង់ក្លាយទៅជាមេដឹកនាំក្នុងវិស័យណាក្នុងអីណាហើយធ្វើយ៉ាងម៉េចនេះបញ្ហាណាវានៅតំណងអាត្មាឯដល់មានប្រសាសន៍អស់ហើយទៅអ្នកខ្លះគាត់ចង់នោះចង់ចង់នេះចង់នោះចង់ចេះចង់ចុះណាប៉ុន្តែអត់មានធ្វើអីទេដេកគឺទៅវាដេកហើយដើរទៅលេងរៀនក៏មិនដឹងឯណាមិនដឹងជាសភៅមិនដឹងជាបិចនឹងនៅឯណាមិនដឹងជាស្អីទេឲ្យទៅចិត្តដល់ប្រឡងហ្នឹងគឺកវេមកវាមដើររួទៅវិយងនឹងយកមកច្រឡងបានបានបញ្ញាបត្រមួយដាន់កុហកខ្លួនឯងដែលនៅក្នុងខ្លួនប្រាប់ថាតាមពិតអញគ្មានសមត្ថភាពបានមួយសន្លឹកនេះទេក៏អញក៏ហក់ទេយើងអត់ស្មោះត្រង់ខ្លួនឯងបុគ្គលដែលមិនស្មោះត្រង់នឹងខ្លួនឯងណាជាចំណុចចាប់ផ្ដើមនៃភាពបរាជ័យអត់មានជោគជ័យទេស្អីក៏មិនចេះដែរចឹងក្មួយត្រូវតែស្មោះត្រង់ខ្លួនឯងថាតើអ្វីដែលខ្លួនកំពុងទៅធ្វើហ្នឹងវាដល់ដល់ដំណាក់កាលណាគ្មានអ្នកណាស្គាល់យើងច្បាស់ជាងយើងទេក្មួយប្រគល់ណាម្ចាស់អត់មានទេណាព្រះអង្គអត់មានណាស្គាល់យើងច្បាស់ជាងព្រះអង្គទេមានតែព្រះអង្គខ្លួនឯងទេដែលស្គាល់ខ្លួនឯងច្បាស់ថាខ្លួនឯងនៅណាមានអ្វីនៅក្នុងខ្លួនអត់អ្វីនៅក្នុងខ្លួនមានតែព្រះអង្គទេគ្មានគ្រូអាចារ្យណាមកបដៅអ្នកខ្លះរហូតមិនជឿខ្លួនឯងទៅរស់ហៅទេឲ្យមកប្រាប់អំពីខ្លួនខ្លួនឯងប្រាប់ថាខ្ញុំយ៉ាងម៉េចអាម៉េចបានទៅចឹងហើយហៅនោះអត់ដែរនឹងស្គាល់ផងគ្រាន់តែគាត់អ្នកក្មួយកើតឆ្នាំអីខ្ញុំកើតញ៉ាំចអើចឆ្កែហើយទាយទៅខែអីខែចិត្តអអូធាតភ្លើងអូខែនេះមើលទៅបាក់ហើយណាទ្រេសីដាក់ហើយជឿគេអត់ទាំងអត់ទាំងស្គាល់ខ្លួនឯងឃើញទេជាចំណុចចាប់ផ្ដើមហើយបើផ្សាយទៅហៅនៅវត្តភ្នំជេរអាត្មាងាប់ហើយអញ្ចឹងទីចំណាក់កាលទី1អវិវត្តខ្លួនអភិវឌ្ឍខ្លួនអាត្មាជូនភាពជាមេដឹកនាំតាមបែបពុទ្ធសាសនាទី1ខមាលោកឲ្យអត់សេចក្តីអត់ធន់លោកឲ្យអត់ធ្មត់ទៀតអត់ធ្មត់នេះមិនមែនជាសញ្ញានៃការចោះចាញ់ទេអស់លោកកន្លែងរឿងខ្លះវាមិនមែនយើងអ្នកសម្រេចណាវាមានហេតុច្រើនអញ្ចឹងបានភាពជាអ្នកដឹកនាំលោកឲ្យអត់ធ្មត់អត់ធ្មត់រឿងច្រើនណាហើយបើស្ដាប់ប្រវត្តិអ្នកអស់លោកធំធំអីទាំងអស់ពីអ្នកប្រាជ្ញអីធំធំសិតតែឆ្លងកាត់ឆាកជីវិតដ៏លំបាកដល់លំបាកអញ្ចឹងយើងកុំតន់ឆ្លងហ្នឹងលោកថាបើសិនជាចង់ខ្លាយជាមេដឹកនាំលោកឲ្យអត់ធ្មត់ឲ្យច្រើនដូចអាដាមមានប្រសាសន៍មកអញ្ចឹងកុំឧស្សាហ៍អន់ចិត្តពេកណាជួនកាលគេថាឲ្យមិនតិចបន្តួចណាជួនកាលរឿងច្រើនអញ្ចឹងអត់ធ្មត់អាដាមមានរឿងមួយអាត្មាដើរព្រៃនិមន្តដើរព្រៃដើរព្រៃទៅវាវែងផ្លូវវាដាច់ស្បៀងដាច់ស្បៀងនៅជួរភ្នំកវ៉ាញវាមិនវែងរហូតទេវាលើសពីតម្រូវវាបាត់ផ្លូវបាត់ដាននោះអស់ព្រៃនៅថ្ងៃចុងក្រោយអាថ្ងៃ2ថ្ងៃនោះមនុស្ស ដឹងថាអស់ស្បៀងហើយត្រូវចេញពីព្រៃឲ្យផុត2ថ្ងៃបើចេញផុតទេអាចងាប់ឬក៏អាចគ្រោះថ្នាក់អញ្ចឹងមនុស្សចាប់ផ្ដើមព្យាយាមរស់រៀងខ្លួនមានន័យថារស់រៀងខ្លួនមានន័យថាម៉េចរបស់ណាដែលអាចចែកបានឈប់ចែកហើយព្រោះតាមព័ត៌មានមកថាយើងអស់ស្បៀងហើយហើយវាឃើញអស់ស្បៀងមែនអញ្ចឹងពេលនោះហើយភាពជាមេដឹកនាំរបស់ក្រុមអាត្មាថាតើអាត្មាគួរនិយាយយ៉ាងម៉េចហើយមនុស្សប៉ះគ្នាអត់បានទេនិយាយលើសតែ5 6ម៉ាត់ឆ្លោះគ្នាហ្មងព្រោះនៅក្នុងព្រៃមិនវិញណាអាត្មារៀនភាពជាមេដឹកនាំនៅក្នុងក្រុមមួយថាមនុស្សជាតិ20នាក់មើលមុខគ្នាលេងចង់ចំហើយនិយាយលើសអត់បានសំបីតែប្រកាត់ភ្លើងក៏ឆ្លោះគ្នាដែរណាខឹងគ្នាភ្លាមណាអាត្មាថានៅពេលដែលមានវិបត្តិកើតឡើងគឺភាពជាមេដឹកនាំនេះដាច់ខាតត្រូវតែធ្ងន់ចិត្តភាពអត់ធ្មត់អាត្មាប្រើធម៌មួយបល័យមួយគឺអត់ធ្មត់មិននិយាយប្រើភាពមិនម៉ត់មិនកគឺជាចម្លើយដើម្បីបង្ក្រាបរឿងទាំងអស់នៅក្នុងក្រុមបានផលគួរសមដែរមកអត់អញ្ចឹងភាពអត់ធ្មត់នេះសំខាន់ណាស់សំខាន់ណាស់ហើយភាពអត់ធ្មត់នេះក្មួយនឹងស្គាល់រសជាតិនៅពេលដែលក្មួយត្រូវគេនៅពេលដែលក្មួយជួបនៅរឿងទាំងអស់នោះថាតើការអត់ធ្មត់នេះវាលំបាកប៉ុណ្ណាទី2ត្រូវមានសេចក្តីភ្ញាក់រលឹកជារឿយៗអត់ធ្មត់ហើយទី2រលឹកភ្ញាក់រលឹករឿយៗប្រមាលមើលក្នុងការដឹកនាំនឹងឲ្យបានឧស្សាហ៍មើលគ្រប់ជ្រុងជ្រោយទាំងអស់ទី3ឧស្សាហ៍ខ្នះខ្នែងមានន័យថាមេដឹកនាំនេះត្រូវមើលទាំងអស់ខ្នះខ្នែងមិនខ្ជិលទេណាមិនខ្ជិលទី4ចេះចែករំលែកធ្វើជាមេបើថារបស់នឹងវាទទួលទានបានតែ9នាក់ហើយយើងមានអ្នកគ្នា10នាក់មេនឹងត្រូវហូបក្រោយគេបានបានទទួលនៅការគោរពបានសមជាភាពជាមេដឹកនាំចែករំលែកអត់អាចយើងមុនគេបានទេអានេះភាពជាមេដឹកនាំដ៏ពិតប្រាកដណាចែករំលែកអ្នកខ្លះអត់ធ្វើមេអត់ចែករំលែកណាទី5ត្រូវចេះអាណិតអាសូរធ្វើជាមេមិនអាចមិនល្អចំពោះអ្នកនៅក្រោមអាវ៉ាតទេណាប៉ុន្តែការអាណិតអាសូរមេត្តាត្រូវតែមានបញ្ញាបើសិនជាមេត្តាចំពោះមនុស្សហើយអត់មានបញ្ញាគ្រោះថ្នាក់ហើយដូចជា